ខ្មែរថ្ងៃនេះចង់មកចែកម្លែកពីកន្លែងដែលខ្លួនឯងចូលចិត្តមកញ៉ាំបាយបន្តិចវាកន្លែងនេះខ្ញុំគិតថាឆ្ងាញ់តម្លៃគួរសមកន្លែងស្អាតហើយទីតាំងរបស់វាគឺនៅទល់មុខប្រឆិតជាមួយនឹងជីបម៉ងសែនសុកហ្នឹងបងមកមានច្រើនមុខច្រើនម៉ាកហ្មងសាមុនផងបាយផងនិយាយទៅគឺឆ្ងាញ់មែនហើយកន្លែងអង្គុយអែមតនឹងអានេះវាមិនមែនអីណាស់ណាវាគ្រាន់តែកន្លែងស្អាតហើយកន្លែងនេះយើងញ៉ាំបានអីចឹងនៅក្រោយហ្នឹងវាមានកន្លែងហាត់ប្រាំងដែរខ្ញុំជឿថាមានបងប្អូនប្រហែលជាស្គាល់ច្រើនដែរហើយនៅនេះដូចមានម្ហូបច្រើនមុខដូចសាម៉ុនអីឃើញធូរធូរថ្លៃហើយមិនដឹងហាងឈ្មោះអីនេះភ្លេចបាត់ហើយអានេះគេអត់មានហៅ promote ទេយើងអាសាមកញ៉ាំចឹងយើងចេះថតទៅកន្លែងយើងចូលចិត្តញ៉ាំអ្នកនរគ្នាបើចង់ញ៉ាំអីជិះមកតោមកជីបម៉ងសែនសុកហ្នឹងឃើញហាងមួយយ៉ាងលយមានកន្លែងលក់ការ៉េមផងកន្លែងអីផងកន្លែងហាត់ប្រាណផងនិយាយទៅទល់មកប្រឆិតហ្នឹងឃើញហាងណាលយជាងគេឡានច្រើនអីគឺហាងហ្នឹងហ្មងហើយវីដេអូនេះផែមានតែប៉ុណ្្នឹងព្រោះអត់មានគេហៅ promote អានេះចូលចិត្តមកស៊ីគឺថតហ្នឹងហ្មងចឹងបើសិនជាបងប្អូនទាំងអស់គ្នាមើលដល់វីដេអូនាទីប៉ុណ្្នឹងហើយជួយ like follow ម្នាក់មួយទៅណានេះ page Facebook របស់ខ្ញុំគឺខ្ញុំដាក់នៅលើហ្នឹងជួយ follow Facebook មួយទៅបើអាច follow Instagram ឬក៏ YouTube មួយទៀត។ Thank you អ្នកនរគ្នាជួបគ្នាវីដេអូក្រោយ។ Bye bye.